อักระกรอมตุสนะแต่ตรงแต่นังเชิญจินเนฆมาเยื้องได้ก่อบันไดท่าก่อสมาอันนั้นก้มใบยางกู้ยวดดังก้มใบยางกู้ยวดดังตีมุ้ยกุมตกจัดมนุษย์เติบสกอลคลังเปย์ในถ้ากุมตกจัดมนุษย์เติบสกอลทำไมคลังเปย์บาเฮียนตกจัดคลังเปย์นู่นหนึ่งตะขอจัดรื้อจังบอกเกเจเชียปมขาดน้องทั้งไงนามวยตีปีกุมชับช่วยหรือเงยช่วยมนุษย์เติบหนึ่งสกอลทำไมคลังเปย์ปล่อยยัดเกเทวไอขอจัดหรือปล่อยยัดจังบอกเกជាបាត់ពិសោធន៍ណាញាតិញោមប្រយ័ត្នចំណុចនឹងណាជឿអ្វីក៏ដោយណាត្រូវមានបញ្ញាណាជឿទុកចិត្តគេចុះប៉ុន្តែយើងត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ណាទី3កុំសាងកំហុសម្ដងហើយម្ដងទៀតពីព្រោះជីវិតរបស់យើងខ្លីណាស់គ្មានពេលវេលាច្រើនសម្រាប់អង្គុយតែកែកំហុសរបស់ខ្លួនឯងនោះទេសូមកុំព្យាយាមកសាងកំហុសសូមកុំព្យាយាមកសាងអំពើបាបកុំព្យាយាមសន្សំសេចក្តីអាក្រក់មកដាក់ក្នុងខ្លួនច្រើនពេកក្នុងខ្លួនយើងមិនមែនជាធុងសំរាមខួរក្បាលយើងក៏មិនមែនជាធុងសំរាមសូមកុំសន្សំសេចក្តីច្រណែនមកដាក់ក្នុងខ្លួនខ្លាំងពេកខួរក្បាលយើងមិនមែនជាធុងសំរាមហើយក្នុងខ្លួនយើងក៏មិនមែនជាសំរាមមិនមែនជាអុសសម្រាប់បំពួកភ្លើងដុតឲ្យក្តៅខ្លួនឯងទេបើសិនជាយើងស្អប់អ្នកដតីខ្លាំងពេកច្រណែនអ្នកដតីខ្លាំងពេកគិតអាក្រក់លើអ្នកដតីខ្លាំងពេកជេរប្រមាថមើលងាយអ្នកដតីខ្លាំងពេកប្រមាថជាតិសាសនាជេរប្រមាថព្រះសង្ឃជេរប្រមាថព្រះមហាក្សត្រជេរប្រមាថមើលងាយណាជួនរួមជាតិដែលជាខ្មែរដូចគ្នាលៀបពណ៌ដាក់គ្នាជន់ពន្លិចក្តិចត្រួយវប្បធម៌ជន់ពន្លិចវប្បធម៌ក្តិចត្រួយវប្បធម៌លៀបពណ៌ហ្នឹងបើមានហើយគួរលះបង់ចោលទៅណាកុំຕົកអីវានោមតែក្តៅក្រហាយដល់ខ្លួនឯងទេប្រៀបបីដូចជាយើងកាន់ភ្លើងឧបមាថាយើងចំណែនគេយើងខឹងគេយើងស្អប់គេយើងជេរគេបង្ខូចគេឈ្មោះគេមូលបង្កាច់អ្នកដតីលៀបពណ៌គេយើងកាន់ភ្លើងមកដុំនឹងដើម្បីគប់គេឲ្យគេរលាកឲ្យគេក្តៅប៉ុន្តែអ្នកដែលក្តៅមែនទែនមិនមែនគេទេដំបូងឡើយគឺខ្លួនឯងរលាកដៃខ្លួនឯងក្តៅខ្លួនឯងហើយទើបរលាកអ្នកដតីអញ្ចឹងទេការគំនុំគំគួនការចងអាឃាតការព្យាបាទការលាបពណ៌ទាំងឡាយហ្នឹងវានាំឲ្យតែក្តៅក្រហាយដល់ខ្លួនឯងទេបើអ្នកដតីគេមិនដឹងគេមានមេត្តាគេផ្សាយមកវិញគេបានសុខហ៎ហើយយើងខ្លួនឯងដែលចំណែននិន្ទាឈ្នានេះគេដែលស្អប់គេដែលគំគួនចងអាឃាតគេហ្នឹងទេដែលក្តៅក្រហាយដោយខ្លួនឯងពីគឺរងាប់ដោយការមិនចងពីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាណត្ថិសន្តិបរังសុខังសេចក្តីណាសុខដតីក្រៅអំពីសេចក្តីស្ងប់ពមៀនឡើយសេចក្តីសុខដតីប្រះចាអំពីការធ្វើអំពើល្អពមៀនសោះឡើយនៅក្នុងលោកនេះសូមអរព្រះគុណនិងសូមអរគុណ